បាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់រាប់អានតាមរយៈវីដេអូនេះខ្ញុំបាទនឹងបង្ហាញអំពី website ដែលយើងអាចបដូរលុយពី PayPal មកកាន់គណនី ABA PayGo TrueMoney PayPay Wing ឬក៏ Acida ឬក៏ eMoney អញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាតែម្ដងឲ្យស្គាល់ពី website ដែលអាចធ្វើការបដូរលុយបានហើយដើម្បីបងប្អូនទាំងអស់គ្នាព្យាយាមស្ដាប់បន្តិចទាក់ទងទៅនឹង website ធ្វើការបដូរលុយអូខេអញ្ចឹង website ហ្នឹងគឺបងប្អូនទាំងអស់គ្នាចូលទៅក្នុង Google ឬក៏ Chrome ហើយបងប្អូនទាំងអស់គ្នាវាយពាក្យថា kachanger.com បន្តមកទៀតបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះជាមួយនឹងគណនីហ្នឹងជាមួយនឹងជាមួយនឹង website ហ្នឹងគឺ kachanger គឺវាងាយស្រួលមែនទែនគឺយើងអាចបដូរលុយពី PayPal បាទបដូរលុយពី PayPal ឬក៏Payeer បាទអូខេអញ្ចឹងយើងអាចបដូរលុយបដូរលុយមកដកនៅក្នុងស្រុកខ្មែររបស់យើងបានដកតាម Acida ដកតាម ABA ដកតាម eMoney TrueMoney PayPay PayGo ណាយើងអាចធ្វើការដកបានហើយខ្ញុំនឹង review តទៅនឹង website 2ឥឡូវមកទីបានហាក់ហាក់ទី website នឹងហើយអូខេបងប្អូនទាំងអស់គ្នាបើសិនជាមិនទាន់ទៅឈ្មោះបងប្អូនទាំងអស់គ្នាយកពាក្យថា create មកណាយកពាក្យថា create មកចុះឈ្មោះគឺងាយស្រួលទេបងប្អូនទាំងអស់គ្នាគ្រាន់តែសរសេរឈ្មោះពេញរបស់បងប្អូនទាំងអស់គ្នាហើយដាក់នៅ Gmail ហើយ password ហើយនឹង password 2ដងបន្ទាប់មកចុះពាក្យថា register ជាការស្រេចណាអូខេអញ្ចឹងពិតជាងាយស្រួលមែនទែនជាមួយនឹងកម្មវិធីហ្នឹងអូខេតោះឥឡូវយើងតើគេបដូរម៉េចប៉ុន្តែខ្ញុំអត់មានលុយបដូរអីទេខ្ញុំគាត់តែបង្ហាញ website ដែលអ្នកទាំងអស់គ្នាធ្វើការចង់បដូរលុយពី account PayPal បាទនេះគឺមាន account PayPal យើងចង់បដូរទៅណាយើងចង់បដូរទៅ ABA អញ្ចឹងនេះ ABA បងប្អូនគ្នាចង់បដូរពី PayPal ដាក់ទៅនេះ PayPal មកបន្តទៀតដាក់ ABA Bank មកបាទហើយយើងធ្វើការដាក់ចំនួនលុយណាធ្វើការចំនួនលុយឧបមាថាលុយ$10អញ្ចឹងណាឬក៏$11អញ្ចឹងបើយើងដាក់$11គេកាត់ fee យើងនឹងសល់តែ 9.35 សេនទេណាបាទបន្តមកបងប្អូនទាំងអស់គ្នាធ្វើការ exchange ទៅបាទធ្វើការ exchange ទៅអូខេបើកាឆេងតើអញ្ចឹងបងប្អូនអរគ្នាអាចចូលមកសិក្សាជាមួយនឹង website នឹងបន្ថែមទៀតដោយសារតែអត់ខ្ញុំបាទអត់មានលុយនៅក្នុង PayPal ទេអញ្ចឹងខ្ញុំមិនអាចធ្វើបង្ហាញបងប្អូនអរគ្នាបានទេណាអាចធ្វើបានទេដោយសារតែអត់មានលុយក្នុង PayPal អូខេចាំមានសិនចាំខ្ញុំនឹងធ្វើវីដេអូបង្ហាញ scroll បង្ហាញបងប្អូនទាំងអស់គ្នាតែម្ដងអូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេខ្ញុំចង់បង្ហាញអំពី website ដែលយើងអាចធ្វើការបដូរលុយពី PayPal ទៅកាន់ Bank ស្រុកខ្មែរអ្នកទាំងអស់គ្នាដឹងហើយ Bank ស្រុកខ្មែរនេះដូចជា ABA, Acida, Wing, TrueMoney ណាបើ website មួយទៀត website Cambodia Changer គឺមានច្រើនដូចគ្នាណាអូខេអញ្ចឹងខ្ញុំបាទគឺមកតែប៉ុណ្្នឹងទេចង់បង្ហាញអំពី website ដែលអាច
ធ្វើការបដូរលុយអំពី account PayPal ទៅកាន់ធនាគារស្រុកខ្មែរដូចដែលខ្ញុំបង្ហាញហើយដូចដែលខ្ញុំបានដាក់នៅលើ thumbnail ខ្ញុំបាទ Pro KM សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ